ពីព្រេងនាយនៅក្នុងទឹកដីដ៏សែនឆ្ងាយមួយមានកុមារីម្នាក់រស់នៅទីនោះឈ្មោះថាម៉ាលីម្ដាយរបស់នាងបានស្លាប់ពេលដែលនាងនៅក្មេងប៉ុន្តែមុនពេលដែលនាងស្លាប់នាងបានប្រគល់តុក្កតាតូចមួយឲ្យទៅម៉ាលីហើយម្ដាយម៉ាលីបានផ្ដាំនាងថាតុក្កតាតូចនេះនៅក្នុងហៅប៉ៅរបស់កូនផ្ដល់ចំណីនិងទឹកទៅដល់តុក្កតាតូចនេះប្រសិនបើកូនជួបនឹងគ្រោះថ្នាក់ហើយតុក្កតាតូចនេះនឹងជួយដល់កូនច្រើនឆ្នាំកន្លងក្រោយមកឪពុករបស់ម៉ាលីបានរៀបការម្ដងទៀតឪពុកម៉ាលីបានគិតថានាងជាប្រពន្ធថ្មីរបស់គាត់និងជាម្ដាយថ្មីរបស់ម៉ាលីដូចគ្នាប៉ុន្តែប្រពន្ធថ្មីរបស់គាត់មិនគិតដូច្នេះទេនៅព្រឹកថ្ងៃមួយនាងបានរងចាំឪពុករបស់ម៉ាលីចេញទៅធ្វើការហើយនាងបានហៅម៉ាលីមកជួបពេលដែលខ្ញុំចេញទៅក្រៅម្ដាយចង់ឲ្យកូនទៅខ្ទមយាយណាងនៅក្នុងព្រៃសូមមកចូលនឹងអំបោសពីនាងម៉ាលីបានគិតក្នុងចិត្តថាប៉ុន្តែយាយណាងគឺជាមេធ្មប់ម៉ាលីបានអង្គុយនៅនឹងមាត់ទ្វារនិងយកតុក្កតាតូចចេញពីហៅប៉ៅរបស់នាងម៉ាលីបានឲ្យនំប៉័ងមួយដុំតូចនិងទឹកមួយកែវទៅដល់តុក្កតាតូចរបស់នាងតុក្កតាតូចបានញ៉ាំតុក្កតាតូចបានផឹកបន្ទាប់មកភ្នែករបស់តុក្កតាបានបើកឡើងហើយមានពន្លឺដូចជាផ្កាយម៉ាលីបាននិយាយទៅកាន់តុក្កតានាងថាតុក្កតាតូចតុក្កតាតូចម្ដាយចុងរបស់ខ្ញុំបានឲ្យខ្ញុំទៅកាន់ខ្ទមរបស់មេធ្មប់នាងស៊ីក្មេងៗដោយពួកគេជាសាច់មាន់អញ្ចឹងតើខ្ញុំគួរធ្វើបែបណាតុក្កតាតូចបាននិយាយថាយកនំប៉័ងខ្លះទៅឲ្យឆ្កែរបស់មេធ្មប់និងសាច់ជ្រូកខ្លះសម្រាប់ឆ្មារបស់មេធ្មប់ហើយកុំខ្លាចអីខ្ញុំនឹងការពារអ្នកម៉ាលីបានវេចខ្ចប់សាច់ជ្រូកនិងនំប៉័ងបន្ទាប់មកនាងបានចេញដំណើរឆ្លងកាត់ព្រៃជ្រៅនិងងងឹតមិនយូរប៉ុន្មានខ្យល់បក់ខ្លាំងមួយបានចាប់ផ្ដើមបក់មកដូច្នេះតើម៉ាលីនឹងជួបរឿងអ្វីខ្លះបន្ទាប់ពីនាងបានដើរចូលទៅក្នុងព្រៃជ្រៅនោះសូមតាមដានបន្តទៀតនៅភាគក្រោយសូមអរគុណ